អត់អត់ ហត់ ហឹម ហត់ អត់ប៉ុន្តែចង់មក ចា ហើយនៅទេអត់នៅទេ អត់ មិនបានចង់មកលីកាអេ បាទបងប្អូនថ្ងៃនេះ សុំច្បាប់បានមួយថ្ងៃចុះមកមើលស្រែបន្តិចបងប្អូនហើយតថុកតាមតថុកច្រើនពេកហើយយើងព្រោះទៅក៏រៀងដាច់ ចាខាប់ ដៅដាច់នេះច្រើនណាយើងឆក់ច្រើនឆក់ច្រើននេះមួយកូនស្រីពៅហេបាទនេះបងប្អូនទេសភាពនៅតាមខ្សែក្រវ៉ាត់ព្រំដែនអញ្ចឹងបងប្អូនយើងឆ្នាំនេះគឺស្រែច្រើនជាប់ជាប់គ្នាអញ្ចឹងហើយណាមួយភាគច្រើនបានតែប្រពន្ធទេគាត់នៅធ្វើប្តីភាគច្រើនទាំងអស់នេះតំបន់នេះជាគ្រួសារកងទ័ពទាំងអស់ នេះស្រែជាប់ជាប់គ្នាហ្នឹងស្រែខ្លួនឯងផងស្រែបងប្អូនអ្នកភូមិអ្នកអីជាប់ជាប់គ្នាព្រោះនេះដីរបបកងទ័ពយើងរបបកងទ័ពយើងគេចែកឲ្យកាលមុនហ្នឹងអញ្ចឹងនាំគ្នាធ្វើស្រែនៅនេះឥឡូវពេលល្ងាចក៏យើងនេះដែរថ្ងៃចាប់ដើមលិចបដាបដាហើយហើយទេសភាពនៅទីនេះក៏ស្អាតដែរស្អាតហ្មងស្អាតហ្មង ចឹងនោះបងប្អូនភ្នំភ្នំហ្នឹងណាពួកខ្ញុំនៅចុះជើងនៅលើភ្នំហ្នឹងហើយចឹងផ្ទះពួកយើងមិនឆ្ងាយពីភ្នំហ្មងទេពួកយើងនៅតាមជើងភ្នំហ្នឹងឯងរ៉ារ៉ាងាកមកនេះមកកូនហឹមហឹមសួស្តីបងប្អូនមួយមើលហឹមធ្វើអី មកយកក្បាត់ យកក្រវ៉ាត់ធ្វើអី យកឲ្យម៉ែ យកឲ្យម៉ែតែតែចឹងហើយយើងមិនបានប្រើជីប្រើថ្នាំអីទេសំខាន់ឲ្យតែដោះប៉ុណ្ណេះហើយគឺហើយហើយយើងទុករហូតដល់ពេលច្រូតហើយនេះនេះបងប្អូននេះនៅមុខខ្មៅមុខអស់ហើយឥឡូវប្តីមុខសជាងហើយព្រោះអីនៅនេះហត់នឿយដែរស្រែអីប្រពន្ធគាត់ធ្វើទាំងអស់ជួលគេជួលអីហ្នឹងគាត់មើលខុសត្រូវអញ្ចឹងណាហើយបើពួកខ្ញុំមិនសូវអត់មានពេលទេនៅលើភ្នំនោះមិនមែនថាខ្ញុំទេបងប្អូនផ្សេងផ្សេងទៀតយើងមានពេលតិចឆ្លៀតពេលមកពេលតិចតួចមែនតើនិយាយទៅថាតិចតួចមែនតើដើម្បីមកហើយមកហ្នឹងក៏មិនបានជួយពេញដៃពេញជើងដែរបងប្អូនហើយបានជួយតិចតួចនឹងការងារសឹងថាគ្រួសារគាត់ចាត់ចែងអស់ហើយប៉ុន្តែមកយើងជាកងកម្លាំងប្រទេសយើងជាតិយើងកំពុងតែមានសង្គ្រាមគឺអញ្ចឹងឯងបាទហើយនោះនាំបងប្អូនទៅមើលទៅថុកនេះបងអូយមើលរឹសវាយើងធ្វើអត់បានស្អាតទេអូយមើលអូនខ្មៅមុខអស់លីងមានអីទៀតនេះ នេះរ៉ារ៉ាតែថតអញ្ចឹងបងប្អូនថាទៀតឡើយអត់ព្រមជួយប្រពន្ធទេគិតតែពីថតបើកន្លែងទៅជួយយើងអត់បានថតទេអញ្ចឹងយើងថតសិនចាំជួយតាមក្រោយ នេះហេអុយចេះនេះទៀតហឹម ចា ចេះធ្វើជួយធ្វើការងារទៀត ចា មើលនេះមើលហឹមសួស្តីពុកម៉ែបងប្អូនមួយមើលអ៊ំពូមីងមួយមើលមើលនេះហេអើលឿនមើលនេះអៀនម៉ែនោះគេនេះហ៎តាយាយពូមីងក៏សួរថាណែមើលងាកមើលសួរគាត់សួរថាកូននឹងឆ្លាតម៉ែឆ្លាតមែនអីហើយមិនធ្វើអៀនអៀនអញ្ចឹងបើឆ្លាតហ៎ មើលនិយាយម៉ាត់មកលឿនណាកូនស្រីពៅមើលណាអូលេងតិចទីអស់ហើយនោះហាកូនស្រីពៅហេអឺនោះតិចនេះនេះងាកមកនេះកូនហេអឺតិចស្រីអ៊ំអស់នោះមើលអ៊ំមករករឿងហើយអូយលឿនណាហេមើលងាកមកនេះមកកូននេះហេទីកាអេ បាទហើយក៏សូមអរគុណដែរដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានទស្សនាវីដេអូចែករំលែកពីជីវិតប្រចាំថ្ងៃរបស់ខ្ញុំនេះហើយបើសិនបើការនិយាយស្ដីឬបង្ហាញទៅមានការលឹះលួសជ្រោះជ្រោះត្រង់ចំណុចប្រការណាមួយនេះក៏សូមការខន្តីអភ័យទោសពីសំណាក់ដល់ពុកម៉ែបងប្អូនផងដែរហើយក៏សូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាសុខភាពល្អរកស៊ីមានបាននិងធ្វើដំណើរទៅទីជិតឆ្ងាយ។ ប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាអរគុណច្រើន។